Bismillahirrahmanirrahim. Innal hamdalillahi nahmaduhu wa nasta'inuhu wa nastaghfiruh wa na'udzu billahi min shururi anfusina wa min sayyiati a'malina. May yahdihillahu fala mudilla lah wa may yudlil fala hadiya lah. Ashhadu an la ilaha illallah wahdahu la sharika lah. Ashhadu anna Muhammadan 'abduhu wa rasuluh. Sallallahu alaihi wa ala alihi wa sahbihi wa sallama tasliman kathira. Amma ba'd. Assalamu alaikum wa rahmatullahi wa barakatuh. Syukur telah menakun jumpa Allah jemicah. Salawat dan salam le Nabi Muhammad sallallahu alaihi wasallam. មកតាមទីសូមសាឡាមស្វាគមន៍ដល់បងប្អូនទាំងអស់ដែលតែតកំត្រូលនៅកម្មវិធីនៃការនិយាយរំលឹកតេតតងនឹងច្បាប់នៃសាសនាអ៊ីស្លាមជាពិសេសគឺតេតតងនឹងការអានសិភៅរបស់យើងគឺមូលដ្ឋានគ្រឹះចំនួន 6 បងប្អូនទាំងអស់គ្នាយើងបានសិក្សាជាមួយគ្នាតេតតងនឹងមូលដ្ឋានគ្រឹះទី1និងទី2រួចមកហើយដែលជាការរំលឹកឡើងវិញមូលដ្ឋានគ្រឹះទី1គឺបញ្ជាក់អំពីតោហេតនិងជារិកអល់ឡោះជាម្ចាស់បានប្រើ ឲ្យមានតោហេតហើយបានបង្ហាញថាគោលដៅចម្បងដែលអល់ឡោះជាម្ចាស់បានបង្កើតនៅលោកគោលដៅចម្បងដែលអល់ឡោះជាម្ចាស់បានបញ្ចុះគីតាបនិងបញ្ជូនរ៉ាសូលគឺដើម្បីតោហេតគឺដើម្បីតោហេតហើយអល់ឡោះជាម្ចាស់បានហាមឃាត់ដាច់ខាតហើយបានចាត់ទុក អ្នកដែលប្រព្រឹត្តវាគឺជាអ្នកដែលចូលនៅក្នុងនរកាជាអ្នកដែលចូលឋានរូបជាអមតៈគឺជិរិកគឺជិរិកហើយអល់ឡោះជាម្ចាស់បានបកស្រាយយ៉ាងក្បោះក្បាយបកស្រាយយ៉ាងលម្អិតប្រសិនបើយើងពិចារណាយើងនឹងអាចឃើញយើងនឹងអាចយល់បានអំពីជិរិកហើយនឹងតោហេតមូលដ្ឋានគ្រឹះទី 2 គឺអល់ឡោះជាម្ចាស់បានដាក់បទបញ្ជាប្រើឲ្យឯកភាពគ្នាហើយបានហាមឃាត់ដាច់ខាតអំពីការបែកបាក់គ្នាហើយចេះស្រឡាញ់គ្នានេះគឺជាបទបញ្ជារបស់អល់ឡោះជាម្ចាស់ហើយអល់ឡោះជាម្ចាស់បានណែនាំអំពីវិធីសាស្ត្របានណែនាំអំពី វិធីដើម្បីឲ្យយើងមានការឯកភាពគ្នាថាតើឯកភាពគ្នាដែលអល់ឡោះជាម្ចាស់ចង់បានគឺការឯកភាពគ្នាបែបណាការស្រឡាញ់គ្នាដែលអល់ឡោះចង់បានគឺជាការស្រឡាញ់គ្នាបែបណាការសាមគ្គីគ្នាគឺត្រូវធ្វើបែបណាដែលជាការសាមគ្គីដែលអល់ឡោះជាម្ចាស់ចង់បានសាមគ្គីដែលនប៊ីយើងមូហាម៉ាត់សល្លល្លោហុអាឡៃហិវ៉ាសាឡាំបានណែនាំ អល់ឡោះជាម្ចាស់បានបញ្ជាក់ថាត្រូវគោរពទៅចំពោះអល់ឡោះជាម្ចាស់ទៅគោរពប្រតិបត្តិតាមព្រះការីយើងមូហាម៉ាត់សល្លល្លោហុអាឡៃហិវ៉ាសាឡាំនេះគឺជាមាគាគឺជាគោលការណ៍នៃការរួបរួមគ្នានេះគឺជាគោលការណ៍នៃការរួបរួមគ្នា ហើយប្រសិនបើមានការខ្វែងយល់គ្នាបន្តិចបន្តួចត្រង់ចំណុចណាក៏ដោយត្រូវត្រឡប់ទៅមើលគោលការណ៍នេះដើម្បីឲ្យគោលការណ៍ទាំងពីរនេះវិនិច្ឆ័យថាតើមួយណាត្រឹមត្រូវមួយណាមិនត្រឹមត្រូវមួយណាគួរអនុវត្តមួយណាមិនគួរអនុវត្តគឺយើងទុកឲ្យគម្ពីរអល់កុរអានហើយនិងសុន្នាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លល្លោហុអាឡៃហិវ៉ាសាឡាំជាអ្នក វិនិច្ឆ័យជាអ្នក វិនិច្ឆ័យនេះគឺជាគោលការណ៍នៃការឯកភាពគ្នាគោលការណ៍នៃការរួបរួមគ្នា
nâng nông xa xa nãy xa làm. Mình mên chìa ca ai chìa phép kì nìa đâm bay quốc chất ra bò mà nô lộ. Mình mên chìa ca ai chìa phép kì nìa đâm bay quốc chất trong phố mà nô mùi cọm nà nô tê. Có bản tay dường ai chìa phép kì nìa đâm bay Allah. Dường ai chìa phép kì nìa không mê kia ra bò Allah chìa mê chà. Dường ai chìa phép kì nìa, dường ai chìa phép kì nìa nâng nông mê kia ra bò Nabi dường Muhammad. Sallallahu alaihi wasallam do dal Allah je mecah ban bacak ta wa ta'simu bihablillahi jami'an wa la tafarraqu sike cobo ne prokan kicop hablillah sike bihablillah ksae roba Allah sasna roba Allah bentu roba Allah nang rasul roba trong nang pe sendai rasul roba trong ke nabi je Muhammad sallallahu alaihi wasallam. Ini terpikir kolka dapat berkat neka rup-rum kini. Untuk mati kacau dal multan kerih ti pram, ti bay, multan kerih ti bay. Ku dam bay aoi ka ai kipip kini kantai prasal. Dam bay aoi ka ai kipip kini kantai min prasat tepip kuah. Cứ dân trâu cổ rục án vốn tam ca này nóm rồi bóc mê đăng nóm dân mình trâu bỏ chăng đạch khát chìa mùi nắng mê đăng nóm lúc tra tế quát pra ở dân ai án vốn nơi bỏ ca tế mình án này nhạc này cái nóng sạch sân này sạch tớp. Allah chỉ mình chắc này nhát ở dưỡng mình cổ rốt tạm phục quật. Đó rạp nà mình tùy nâng chú bạp Islam. Đó rạp nà mình miên phá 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 phá. Tờ lơ phá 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 phá. Mình miên phá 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 phá. Tờ lơ sá sá ná. Cứ chăm bạch đạch khát. Lơ dưỡng trâu tệ ác nợ vọt. Trâu tệ cổ rốt tạm ca này nóm. Tạm cổ ca này ca này nóm rồi bóc. Mê đất nóm. Hai nét đàl mân cổ rục tam cô ca ra bỏ mê đường nòm. Nét đàl mân cổ rục tam ca nai nòm ra bỏ mê đường nòm. Trời bàn kì chặt tốc thai chìa khóa rích. Chìa nét đàl pro chăng. Chìa nét đàl pro chăng. Hai nét đàl pro chăng này cứ ba bà cam ra bỏ viết thông ngôn thông ngô bằng phật. Ba bà cam ra bỏ viết thông ngôn thông ngô bằng phật. Đội nhà mình bằng chết là trong sạc đầy đi cả mỗi ta. Cứ chìa kì là bồn nàr. Cứ chìa kì là bồn nàr. Sẽ kế. Cứ chạy đài nơi khốn nóng nàr cả. Đài nơi khốn nóng than rộ. Hãy đủ chứ nế. Cô cả Ahli Sunnah Wa Jama'ah. Cứ trở cổ rục pratibat tam Allah chìa mình chá. Cổ rục pratibat tam Syekh Raja Muhammad sallallahu alaihi wasallam nâng cổ rục pratibat tam mê đặc nòm. Cổ rục pratibat tam mê đặc nòm. Đại ca cổ rục pratibat tam mê đặc nòm ní miền lẹ khan mũi cứ trâu sọp tam cùng bì Al-Quran nâng sọp tam sập nà rô bà nabi dương Muhammad sallallahu alaihi wasallam. Bạn này thá đó rạp nà cốt nơi tệ ác nà vật tam cùng bì Al-Quran đó rạp nà cốt nơi tệ ác nà vật tam sập nà rô bà nabi dương Muhammad sallallahu alaihi wasallam. Hai cột bàn này nòm. Ai phơ lơ ca nghe ở vầy mũi. Đây là mình tùy cho mũi nâng cầm bì Al-Quran. Mình tùy cho mũi nâng sân nạc bà nà bì dân Muhammad sallallahu alaihi wa sallam. Cứ đạch khát lơ dân trở tế ác nô vọt tàm. Đạch khát lơ dân trở tế ác nô vọt tàm. Hay tệ tôn nâng ca cổ rục tam mê đực nóm cư miên phò tăng dàng chá ơn nâng nông cùng bì Al-Quran hay nâng phò tăng đàm miên nâng nông sùn nà rà bò nà bì dương Muhammad sallallahu alaihi wa sallam đốt em miên nâng nông prà sá rà bò bì chê kà rà dương Muhammad sallallahu alaihi wa sallam đô ạ miên prà sá thá u si cùm bì tạc quà lòhi wa sam'i wa ta'a وَإِنْ تَأَمَّرَ عَلَيْكُمْ عَبْدٌ حَبَشِي
បានន័យថាខ្ញុំផ្ដាំផ្ញើដល់ពូនេះត្រូវខ្លាចទៅចំពោះអល់ឡោះជាម្ចាស់ហើយនឹងការគោរពប្រតិបត្តិតាមការណែនាំរបស់មេដឹកនាំបើទោះជាមេដឹកនាំនោះធ្លាប់ជាខ្ញុំបម្រើដែលជាជនជាតិស្បែកខ្មៅក៏ដោយបានន័យថាបើទោះជាអម្បូរគេថោកទាបយ៉ាងណាក៏ដោយឬក៏ធ្លាប់មានប្រវត្តិយ៉ាងណាក៏ដោយនៅពេលដែលគាត់ខ្លាចទៅជាមេដឹកនាំរបស់យើងដាច់ខាតលើយើងត្រូវតែគោរព តាមការណែនាំរបស់គាត់នេះគឺជាគោលការណ៍របស់អាហ្នេះសុណណាវ៉ាល់ជាម៉ាហើយយើងមិនត្រូវនិយាយរិះគន់ទៅចំពោះពួកគាត់ដោយគ្មានគោលការណ៍ច្បាស់លាស់នោះទេឃើញទេហើយប្រសិនបើគាត់ធ្វើអ្វីដែលខុសឆ្គងយើងអាចរកវិធីសាស្ត្រណាមួយដើម្បីណែនាំឬក៏ដើម្បីជាការរំលឹកដល់ពួកគាត់ជាលក្ខណៈស្ងាត់ស្ងាត់ មិនមែនជាលក្ខណៈបរិហាគេជាសាធារណៈនោះទេដែលរាល់ការនិយាយអាក្រក់អំពីមេដឹកនាំជាសាធារណៈត្រូវបានគេចាត់ទុកថាជាការប្រឆាំងជាមួយនឹងមេដឹកនាំផងដែរត្រូវបានគេចាត់ទុកថាជាការប្រឆាំងជាមួយនឹងមេដឹកនាំហេតុដូចនេះការដែលគោរព តាមមេដឹកនាំគឺជាគោលការណ៍របស់អាលីសុណណាវ៉ាល់ជាម៉ាអះដែលមានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានហើយនឹងមានបញ្ជាក់នៅក្នុងសុណណារបស់នាប៊ីយើងមូហាម៉ាត់សល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំហើយអល់ឡោះជាម្ចាស់បានបកស្រាយយ៉ាងក្បោះក្បាយបកស្រាយយ៉ាងល្អិតល្អន់ហើយនាប៊ីយើងមូហាម៉ាត់សល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំក៏បានបកស្រាយយ៉ាងល្អិតល្អន់ផងដែរទាក់ទងនឹងរឿងហ្នឹងបន្ទាប់មកទ
អ្នកដែលល្អអ្នកដែលធ្វើដើម្បីផលប្រយោជន៍សាធារណៈគឺត្រូវតែប្រឆាំងជាមួយនឹងមេដឹកនាំត្រូវតែនិយាយរិះគន់ទៅចំពោះមេដឹកនាំត្រូវតែនិយាយអាក្រក់អំពីមេដឹកនាំរោគចំណុចដែលខុសរបស់មេដឹកនាំដែលទាំងអស់នេះមិនមែនជាគោលការណ៍របស់អាហ្លីសុនណាវ៉ាល់ជាម៉ាអះនោះទេពីព្រោះយើងគោរពតាមមេដឹកនាំគឺដើម្បីរក្សាថែរក្សាឲ្យបាននៅសន្តិភាពផ្ទៃក្នុងមិនឲ្យមានការបែកបាក់ផ្ទៃក្នុងមិនឲ្យមានការឈ្លោះប្រកែកគ្នាមិនឲ្យមានការវាយប្រហារគ្នាពីផ្ទៃក្នុងនោះទេក៏ប៉ុន្តែយើងត្រូវតែសាមគ្គីគ្នាត្រូវតែឯកភាពគ្នាឈរនៅលើគោលការណ៍មួយដូចគ្នាដើម្បីឲ្យយើងរឹងមាំដើម្បីឲ្យយើងរឹងមាំដែលយើងអាចតស៊ូដែលយើងអាចយកឈ្នះនៅគ្រប់ឧបសគ្គទាំងអស់ដែលយើងជួបទាំងអស់គ្នានេះគឺជាមូលដ្ឋានគ្រឹះទី3ដែល Sheikh Muhammad bin Abdul Wahhab បានបញ្ជាក់ប្រាប់នៅក្នុងសៀវភៅរបស់គាត់ដែលមានចំណងជើងថា Usul Sittah ដែលយើងបកប្រែថាមូលដ្ឋានគ្រឹះចំនួន6ឬក៏មូលដ្ឋានគ្រឹះ6អញ្ចឹងទីចុងក្រោយយើងបួងសួងសូមអរគុណអល់ឡោះជាម្ចាស់សម្ពាឡាជាម្ចាស់ទទួលយកអាម៉ាល់អ៊ីបាដាតរបស់យើងទាំងអស់គ្នាសម្ពាឡាជាម្ចាស់ប្រទាននូវរ៉ាហ្មាត់ដល់យើងទាំងអស់គ្នាសម្ពាឡាជាម្ចាស់អាចឲ្យយើងទទួលបាននៅឋានសួគ៌របស់អល់ឡោះជាម្ចាស់នៅក្នុងថ្ងៃបរលោកនៅថ្ងៃគីយ៉ាម៉ាត់យើងបានចូលឋានសួគ៌របស់អល់ឡោះជាម្ចាស់ទាំងអស់គ្នាអាមីនអាមីនយ៉ារ៉ាប់បិលអាលាមីនហាដាវ៉ាសលឡាហ៊ូអាឡានប៊ីជីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហប៊ីហ៊ីអិចម៉ាអ៊ី